បងប្អូនណាស់ខ្លះដែលចូលចិត្តញ៉ាំទឹកត្រីម្ទេសជាមួយនឹងមហូបផ្សេងផ្សេងណាចាលើនេះនឹងខ្ញុំនៅបង្ហាញជូនពីតិចនិចខ្លះខ្លះដើម្បីធ្វើឲ្យទឹកត្រីម្ទេសនេះមានរសជាតិឆ្ងាញ់ហើយថែមទាំងរក្សាទុកបានយូរបងប្អូន robat ចាំនៅពេលដែលមហូបឆ្អិនហើយនៅរត់ទៅទឹកត្រីម្ទេសឲ្យទៀតបាក់ជេចាយើងអាចធ្វើទុកបានចារក្សាទុកក្នុងទូតកកក៏បានក្រៅទូតកកក៏បានដែរគឺបានដូចគ្នាហើយចំពោះរសជាតិវិញគឺឆ្ងាញ់មែនទែនបងប្អូនចាអញ្ចឹងដើម្បីកបោយខាត់ពេលយូរទៅតាមដានជាមួយនឹងខ្ញុំ ចាននេះគឺជាម្ទេសចាននេះខ្ញុំប្រើម្ទេសដៃនាងចាយើងយកមកលាងទឹកឲ្យស្អាតហើយយើងកាត់វាជាកំណាត់កំណាត់អញ្ចឹងមកបើសិនជាបងប្អូនមានម្ទេសអាចសັດចាបងប្អូនដាក់ម្ទេសអាចសັດក៏បានដែរបងប្អូនពពខ يو ពពកហមគឺបានដូចគ្នាចាឥឡូវនេះនឹងខ្ញុំបន្តកាត់ម្ទេសឲ្យរួយរាល់សិនណាបងប្អូននេះគឺជាម្ទេសដៃនាងខ្ញុំបានកាត់រួយរាល់ចំនួនមួយកូនចានទូចបែបនេះចានឹងខ្ញុំត្រាំតែមួយកឡោទូចទេ ចាឥឡូវនេះយើងចាប់ផ្ដើមតើគ្រឿងផ្សំបន្តទៀតមានដូចជានេះគឺជាខ្ទឹមសបងប្អូនចាយើងបកសបោឲ្យស្អាតមកហើយយើងកាត់វាជាប្រទេសប្រទេសហ្នឹងកំយស្ដាងរៀងក្រាស់ក្រាស់តិចមកឲ្យយើងពុះវាជាដុំដុំតិចទៅបងប្អូនកំយទូចទូចចាមកលម្អមកលម្អឆ្ងាញ់ហើយនេះខ្ញុំដាក់ខ្ទឹមរៀងច្រើនតិចទៅតាមចូលចិត្តចាបើបងប្អូនអត់ចូលចិត្តខ្ទឹមច្រើនទេបងប្អូនអាចដាក់តែមួយទៅ២ក្ពើក៏បានដែរ ព្រឿស្រ័យទៅលើឆាណលចិត្តបងបងប្អូនចូលចិត្តញ៉ាំខ្ទឹមច្រើនដូចនឹងខ្ញុំហ៎ចាស់ដាក់ឲ្យច្រើនចាំមកតានេះតែឆ្ងាញ់ហ្មងចានេះគឺជាម្ទេសខ្ទឹមដែលនឹងខ្ញុំបានត្រៀមរួចរាល់ហ្នឹងបងប្អូនចាយើងយកមកដាក់ចបល់ជាមួយគ្នាអញ្ចឹងក៏បានយើងដាក់ចានផ្សេងគ្នាក៏បានដែរអត់អីទេចាលើនេះយើងយកម្ទេសហើយនឹងខ្ទឹមហ្នឹងទៅច្រោចូលទៅក្នុងកឡកៅទូចមួយមក អើបងប្អូនត្រាំបែបនេះគឺបងប្អូនដាក់ក្លលកែវគឺល្អបើបងប្អូនដាក់ក្លលជောគឺអត់ល្អតែអត់ឆ្ងាញ់ទេធំក្លិនជောចាបន្តពីយើងដាក់ម្ទេសខ្ទឹមរបស់យើងចូលក្លលរុចឆាយឥឡូវនេះយើងចាប់ផ្ដើមចាក់តត្រីចូលហើយនេះគឺជាម៉ាក់តត្រីដែលនាងខ្ញុំប្រាចាតត្រីរុកក្តាមនឹងគឺឆ្ងាញ់អត់ប្រៃខ្លាំងទេបងប្អូននិយាយទៅគឺល្មមតែម្ដង ច้ายយើងចាក់ទឹកត្រីយើងចូលទៅទឹកត្រីហ្នឹងយើងបាក់ចាំចាក់ឲ្យច្រើនពេកច្នេះបងប្អូនមកល្មមចាមកស្មើខ្ទឹមម្ទេសហ្នឹងមកហើយនឹងខ្ញុំដាក់ប៊ីចេងកលាសាព្រាកាហ្វេសកសមួយសាព្រាកាហ្វេកលាស់ចាយើងដាក់ប៉ុណ្្នឹងមកហើយយើងចាយើងចបល់ចបល់តិចតិចចឹងទៅគឺរួយរាលហើយបងប្អូននេះឃើញទេតំណងឆ្ងាញ់មែនទែនធ្វើភ្លៀមញ៉ាំភ្លៀមក៏បានដែរឬមួយក៏ បងប្អូនចង់ទុកមួយថ្ងៃចាំញ៉ាំក៏បានដែររត់ទៅចូលជាតិឆ្ងាញ់ហើយនៅពេលដែលបងប្អូនធ្វើម្ហូបអីហើយបងប្អូនគ្រាន់តែដកក្លលម្ទេសនេះមកចាស់ដួសញ៉ាំនឹងគឺដួសនឹងសាព្រាស្អាតទៅបងប្អូនចាស់កុំយកសាព្រាដែលយើងដួសញ៉ាំអីហើយចាស់ ຕົກបានຢູ່អត់ចេះខូចទេឲ្យលឿនទៀតគ្រាន់តែយើងចង់ញ៉ាំគឺមានទឹកត្រីម្ទេសក្នុងទូស្រាប់ចានចាន់ជពោវិធីធ្វើគឺមានតែប៉និទេបងប្អូននេះខ្ញុំគ្រាន់តែចង់ចែករំលែកបន្តិចបន្តួចប៉ុណ្ណោះចានចាន់ចាំជួបនឹងខ្ញុំនៅវីដេអូក្រោយៗទៀតណាបើសិនជាបងប្អូនមានសំណួរឬមួយកោយោបល់ផ្សេងៗបងប្អូនអាចខមមិននៅខាងក្រោមវីដេអូបានចា៎នេះខ្ញុំសូមអរគុណជម្រាបលា